ាយស្ថានភាពបច្ចុប្បន្នទូឲ្យរឿងគូកម្មឆ្នាំ1990ក្រោយបញ្ចាំងចប់ជាង32ឆ្នាំរឿងស្នេហាបែបកំសត់ព្រាត់ប្រាសដែលល្បីរន្ទឺខ្ទោខ្ទារកាលពីជាង30ឆ្នាំមុនរឿងគូកម្មហាក់នៅតែដក់ជាប់ក្នុងដួងចិត្តប្រិយមិត្តជាពិសេសហ្វេនហ្វេនដែលនិយមតាមដានរឿងភាគថៃរឿងគូកម្មគឺត្រូវបានផលិតឡើងវិញជាច្រើនចំនួនមានទាំងប្រភេទរឿងភាគនិងខ្សែភាពយន្តខ្នាតធំដោយចំនួនចុងក្រោយបង្អស់គឺនៅក្នុងឆ្នាំ2013ដែលសម្ដែងដោយលោកប៊ីសុគ្រីតនិងនូណានឹងធីតារឿងគូកម្មដែលល្បីខ្លាំងបំផុតគឺចេញនៅក្នុងឆ្នាំ1990ដែលសម្ដែងដោយបឺតថងឆៃនិងខ្វាងកមូលឈ្នុកដែលសាច់រឿងនេះគឺបានរីកសាយភាយដល់ប្រទេសកម្ពុជាផងដែរបច្ចុប្បន្ននេះតារាប្រុសស្រីទាំងពីរនាក់នេះក៏បានចម្រើនវ័យច្រើនគួរឲ្យកត់សម្គាល់ប៉ុន្តែប្រជាប្រិយភាពនៅលើវិស័យសិល្បៈគឺនៅតែមានការគោរពស្រឡាញ់ខ្ពស់1. បឺតថងឆៃកន្លងទៅជាង32ឆ្នាំបឺតថងឆៃបានចម្រើនវ័យ63ឆ្នាំដោយបច្ចុប្បន្នបឺតនៅតែជាតារាចម្រៀងនិងសម្ដែងដ៏មានប្រជាប្រិយភាពហើយជាតារាលំដាប់កំពូលប្រចាំប្រទេសថៃមិនប្រែប្រួលបើទោះបីជារូបលោកមានវ័យច្រើនហើយក្ដី 2. ខ្វាងកមូលឈ្នុកមកទល់បច្ចុប្បន្ននេះខ្វាងកមូលឈ្នុកអាយុ54ឆ្នាំហើយដែលនាងនៅបន្តអាជីពសម្ដែងរហូតមកទល់បច្ចុប្បន្នក្រោយទទួលភាពជោគជ័យខ្លាំងក្នុងរឿងគូកម្មខ្វាងបានក្លាយជាតារាស្រីមួយរូបដែលមានកេរ្តិ៍ឈ្មោះល្បីរន្ទឺព្រោះមិនត្រឹមតែមានរូបសម្រស់ស្រស់ស្អាតនោះទេសមត្ថភាពសម្ដែងក៏មិនធម្មតាផងដែរយ៉ាងណាមិញក្រោយជំងឺកូវីដរាតត្បាតខ្វាងហាក់ផ្អាកការចេញថតរឿងថ្មីមួយរយៈដែលមកប្រើជីវិតសាមញ្ញជាមួយក្រុមគ្រួសារវិញខ្វាងបានរៀបការជាមួយតារាសម្ដែងប្រុសលោកនូទីកមូលជាធិននៅឆ្នាំ2000ដែលមានកូនប្រុសម្នាក់និងស្រីម្នាក់